Sakha pakkan sammati jiyami
Thank you.
រណាចង្រៃយើងខ្ញុំក៏ករណាចង្រៃបានចាត់ចែងហើយបានចាត់ចែងហើយនៅវត្ថុចង្រៃនៅវត្ថុចង្រៃមានខាតរិយាមានខាតរិយាមានភោជនិយាគឺបងឯងនឹងជិះគឺបងឯងនឹងចំណានជាដើមនេះបងឯងនឹងចំណានជាដើមនេះហើយតំកល់ទុកក្នុងទីនេះហើយតំកល់ទុកក្នុងទីនេះហើយបីវេប្រគេនដល់ព្រះសង្ឃហើយបីវេប្រគេនដល់ព្រះសង្ឃមកពិតព្រះសង្ឃដល់ចម្រើនមកពិតព្រះសង្ឃដល់ចម្រើនក្នុងព្រះសង្ឃមេត្តាទទួលយកក្នុងព្រះសង្ឃមេត្តាទទួលយកហើយវត្តធំទាំងឡាយនៅវត្តធំទាំងឡាយយាមានខាតមានមានពោជនីយាមានពោជនីយាគឺបងឯងនឹងចំណាជាដើមនេះគឺបងឯងនឹងចំណាជាដើមនេះបានបីសេចក្តីចម្រើនបានបីសេចក្តីចម្រើនបានបីជាប្រយោជន៍បានបីជាប្រយោជន៍បានបីសេចក្តីសុខបានបីសេចក្តីសុខបានលោកអ្នកដ៏មានគុណចម្លាយបានលោកអ្នកដ៏មានគុណចម្លាយមានមេត្តានិងបែងតាជាដើមផងមានមេត្តាអរិយធម៌7សន្តានផងអរិយធម៌7សន្តានផងដល់គ្រូបាធ្យាចម្លាយផងដល់គ្រូបាធ្យាចម្លាយផងដល់យើងខ្ញុំប្រកាសណាចម្លាយផងដល់យើងខ្ញុំប្រកាសណាចម្លាយផងកាលជាយូរអង្វែងទៅអងកាលជាយូរអង្វែងទៅអងអរិយពីដងផងអរិយពីដងផងអរិយ3ដងផងអរិយ3ដងផងសូមជួយចូលគេមិនសាម
Okay, bye, bye. Còn là phiền tích, mình nước chẳng bay cũng không hả?
បែកបែកជួអស់ហើយបែកជួមនុស្សទៅភ្លៀងមិញមុននេះភ្លៀងបន្តិចស្រក់បន្តិចមនុស្សរត់បែកជួអស់ហើយតែគេលោកគេខ្ញុំនៅផ្ទះរវល់ពួកអីពឹងលោកស្អូនប្តីកងមុំហ្នឹងទៅធ្វើបេសមែនឲ្យ